តោះអ្នកទាំងអស់គ្នាសិក្សាពាក្យអង់គ្លេសថ្មីៗជាមួយខ្ញុំសុជាតិបន្តទៀតសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ more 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 អង់គ្លេសអង់គ្លេសគេអាន more វែងប៉ុន្តែអង់គ្លេសអាមេរិកគេអាន more more ដូចចំនួនច្រើនអញ្ចឹងណាច្រកច្រើនអញ្ចឹងណាអញ្ចឹង more ហ្នឹងបើប្រែថាចូលចតឬក៏ចតទូកឬក៏នាវា The strange boat was moored to the bank of the river. The strange boat was moored to the banks of the river. Okay, strange boat but strange but ចម្លែក boat but ទូកចម្លែក was moored បានចត to the bank of the river ត្រូវបានគេចតនៅ the bank of the river បើប្រែថាឆ្នេរច្រាំងទន្លេណា the bank of the river ចឹង the strange boat was moored to the bank of the river.ចឹងទូកចម្លែកនោះបានចតនៅច្រាំងទន្លេគេសង្កេតឃើញមានទូកចម្លែកមួយមកចតនៅច្រាំងទន្លេចឹង moored I decide to moor near this tourist boat I decide to moor near this tourist boat អញ្ចឹងខ្ញុំសម្រេចចិត្តចតក្បែរទូកទេសចរនេះ I decide to moor near this tourist boat ខ្ញុំសម្រេចចិត្តចតក្បែរទូកទេសចរនេះmousy អង់គ្លេសអាមេរិកអាន mousy ស្អាវប៉ុន្តែបើសិនជាអង់គ្លេសអសំតោអង់គ្លេសអាន mousy អង់គ្លេសអាមេរិកអាន mousy អាន mousy ធម្មតាបើប្រែថាចេះតែដើរទៅឬក៏ចេះតែទៅគ្មានបំណងណាឧទាហរណ៍យើងទៅលេងកន្លែងណាមួយយើងជិះម៉ូតូអត់មានគោលបំណងឬក៏អត់មានផែនការទៅណាទៅណីចេះជិះទៅអាហ្នឹងគេហៅថា mousyI just mosey on down the beach អញ្ចឹងបើប្រែថាខ្ញុំចេះតែដើរទៅចេះតែដើរតាមមាត់សមុទ្រទៅដោយគ្មានបំណងទៅណាឬក៏បំណងអីយ៉ាងម៉េចទេអញ្ចឹងណាចេះដើរទៅព្រោះអបសុកមើលគេមើលឯងណាអញ្ចឹងខ្ញុំចេះតែដើរទៅតាមឆ្នេរសមុទ្រឬក៏មាត់សមុទ្រដោយគ្មានបំណងទៅណាឬក៏បំណងអីអញ្ចឹងទៅ Why don't you mosey around to the nearest tourist site. Why don't you mousey around to the near tourist site? ហេតុអ្វីបានជាអ្នកមិនដើរមើលតំបន់ទេសចរក្បែរជិតៗនេះទៅហើយយើងទៅលេងបងប្អូននៅកប៉ោតស្រាប់តែបងប្អូននៅកប៉ោតក៏ថាមិនមិនដើរលេងណាតណីទៅតណីអត់សុខអត់មានធ្វើអីផងអញ្ចឹង why don't you mousey around to the near tourist site? ហេតុអ្វីក៏អ្នកមិនដើរមើលគេមើលឯងតំបន់នៅតំបន់ទេសចរនេះ tourist site របស់តំបន់ទេសចរនៅតំបន់ទេសចរជិតនឹង motivate ជាកិច្ចសព្ទបកប្រែថាលើកទឹកចិត្តឬក៏ជំរុញចិត្តឲ្យចង់ឬក៏ធ្វើឲ្យចង់ធ្វើអ្វីមួយលើកទឹកចិត្តអូម៉ាថាម្នាក់នោះកំពុងត្រូវការប្រកួតអញ្ចឹងយើងទៅលើកទឹកចិត្តគាត់ដើម្បីឲ្យគាត់មានកម្លាំងចិត្តក្នុងការប្រកួតជំរុញចិត្តទៅបយលគាត់បង្ហាញផ្លូវគាត់ដើម្បីឲ្យគាត់ចិត្តចង់ខ្លួនគាត់ដើម្បីធ្វើអ្វីមួយអញ្ចឹងជំរុញចិត្តឲ្យចង់ឧទាហរណ៍ទាំងសភៅនេះខ្ញុំអានទៅធ្វើឲ្យខ្ញុំចង់ខ្លាចជានាយករដ្ឋមន្ត្រីហ្មងឬក៏ធ្វើឲ្យខ្ញុំចង់ខ្លាចជាវីរៈបុរសហ្មងឧទាហរណ៍អញ្ចឹងណាមួយទៀតធ្វើឲ្យចង់ធ្វើអ្វីមួយអាហ្នឹងគេហៅដូច inspire អញ្ចឹងណា motivation ហ្នឹងណា motivate ហ្នឹងណា teachers motivate students to study hard for the futureteachers motivate students to study hard for the future អញ្ចឹង teachers គ្រូបង្រៀន motivate លើកទឹកចិត្តឬក៏ជំរុញចិត្តសិស្ស student to study hard ដើម្បី come ប្រឹងប្រែងរៀនសូត្រ for the future សម្រាប់អនាគតលើកទឹកចិត្តឬក៏ជំរុញចិត្ត motivate what motivate you to study law ឬក៏ what motivate you to study medicine ឬក៏ medicine អញ្ចឹងទៅថាតើអ្វីដែលជំរុញចិត្តរបស់អ្នកឲ្យសិក្សាជំនាញច្បាប់ឬក៏ជំនាញពេទ្យ What motivate you to study law ឬក៏ medicine តើអ្វីទៅដែលជំរុញចិត្តរបស់អ្នកឲ្យចូលសិក្សាជំនាញច្បាប់ឬក៏ពេទ្យនៅប្រទេសគេរៀនច្បាប់ដោយសារតាភាគច្រើនដោយសារគេមើលឃើញអយុត្តិភាពអយុត្តិធម៌ក្នុងសង្គមអញ្ចឹងគេចង់ជួយដោះស្រាយបញ្ហាសង្គមឬក៏គេចង់រកយុត្តិធម៌គេរៀនពេទ្យក៏ដូចគ្នាគឺដោយសារគេចង់ជួយមនុស្សឬគេចង់សង្គ្រោះមនុស្សអញ្ចឹងណាដោយឡែកតាមដែលខ្ញុំដឹងស្រុកខ្មែរយើងភាគច្រើនតែម្ដងណាអ្នកដែលរៀនពេទ្យឬក៏រៀនច្បាប់គោលបំណងដើម្បីរកលុយតែរៀនរកបានហើយរកលុយយើងចាប់ដើមសកតគេហើយអញ្ចឹងណាឬតរួចពេទ្យយ៉ាងពេលខ្លះប្រើវិជ្ជាជីវៈរបស់ខ្លួនខុសដោយសារតែរៀនដើម្បីរកលុយអញ្ចឹងណា moon and moon ឬក៏ mon
មូនឬក៏មនជាកិរិយាសព្ទបកប្រែថាកាន់ទុកកាន់ទុកនៅពេលណាម្នាក់ស្លាប់ពេលណាម្នាក់ស្លាប់ចឹងទៅយើងកាន់ទុកឬក៏សោកសៅបកប្រែថាកាន់ទុកឬក៏សោកសៅពាក្យហ្នឹងមានន័យដូចគ្នា She mourned for her dead child for many years. She mourned for her dead child for many years. She mourned ប្រហែលនាងកាន់ទុកឬក៏គាត់កាន់ទុក for her dead child ចំពោះការស្លាប់របស់កូនគាត់โอเค for her dead child ចំពោះការស្លាប់របស់កូនគាត់ for many years ជាអស់រយៈពេលជាច្រើនឆ្នាំគាត់បានកាន់ទុកចំពោះកូនគាត់ដែលបានស្លាប់អស់រយៈពេលជាច្រើនឆ្នាំ She mourned for her dead child for many years Rajana still mourned her father Rajana still mourned her father Rajana នៅតែបន្តកាន់ទុកចំពោះមរណភាពរបស់ឪពុកនាង Rajana still mourned her fatherអមរជនានៅតែបន្តកាន់ទុកចំពោះមរណភាពរបស់ឪពុករបស់នាង Mouse Mouse ជានាមធម្មតាបើប្រែថាមាត់មិនអញ្ចឹងហ៎អាន Mouse អញ្ចឹងជាកិរិយាសព្ទបើប្រែថានិយាយតែមាត់ឬក៏និយាយលំលំដោយអត់ដឹងរឿងច្បាស់អីអញ្ចឹងណានិយាយគេហៅថានិយាយឲ្យតែបាននិយាយអញ្ចឹងណាឬក៏ធ្វើមាត់មហោបមហោបអត់មានសំឡេងឧបមាថាឃើញគេធ្វើមាត់មហោបមហោបតាមគេព្រោះអ្នកចម្រៀងខ្លះគេចាក់ភ្លេងហើយគេឡើងកាន់បានមីក្រូហើយគេច្រៀងគេធ្វើមាត់មហោបមហោបដូចច្រៀងមែនតើអញ្ចឹងណាអាហ្នឹងគេហៅ to mouse don't mouse but do it don't mouse but do it អញ្ចឹង don't mouse ប្រែសូមកុំនិយាយតែមាត់ធ្វើវាទៅ don't mouse កុំនិយាយតែមាត់ but do it តែធ្វើវាទៅ she mouse when her idolized singer sang She mouse when her idolized singer sang. She mouse បបដែលគាត់ច្រៀងឬក៏នាងច្រៀង when នៅពេលដែល her idolized singer អ្នកចម្រៀងដែលនាងពេញចិត្តរបស់នាង sang ច្រៀងយ៉ាង She mouse គាត់ច្រៀង when her idolized singer sang គាត់ច្រៀងនៅពេលឬក៏គាត់ធ្វើមាត់មហោបមហោបតាមពេលដែលតារាចម្រៀងដែលនាងពេញចិត្តច្រៀងmove អានថា move move យើងធម្មតាអាន move ណាតែប៉ិត move អាន f អា v e ចង្កាយបើប្រែអានថា f ណា move a move បើប្រែថាផ្លាស់សំឡេងផ្លាស់លំនៅ move បើផ្លាស់លំនៅឬក៏ផ្លាស់ទីឬក៏បដូរទីកន្លែងឬក៏ធ្វើចលនាឬក៏កម្រើកផ្លាស់លំនៅផ្លាស់ម៉េចអាម៉ាយយើងធ្លាប់នៅបឹងកិញកង3ឥឡូវយើងបដូរទៅនៅទូលតពូងឬក៏បដូរទៅនៅបឹងសាឡាងអានឹងគឺផ្លាស់លំនៅហើយឬក៏យើងផ្លាស់ទៅនៅសៀមរាបអពីពេញយើងទៅនៅសៀមរាបឬទៅនៅបាត់ដំបងអញ្ចឹងអានឹងគឺផ្លាស់លំនៅគេហៅថាផ្លាស់លំនៅឬក៏បដូរទីតាំងឬឥឡូវដូចកន្លែងធ្វើការរបស់យើងឥឡូវឈប់នៅកន្លែងនេះហើយយើងទៅកន្លែងផ្សេងអញ្ចឹងយើងរើទៅដាក់កន្លែងផ្សេងអញ្ចឹងបដូរទីតាំងឬក៏ផ្លាស់ទីតាំងមួយទៀតតាហ៊ានបើសិនក៏ឬក៏តាហ៊ានគេបដូរគេនៅកន្លែងទីតាំងណាមួយឥឡូវគេបដូរទៅទីតាំងមួយទៀតដើម្បីចតនៅកន្លែងហ្នឹងគេអញ្ចឹងគេហៅថា move ឬក៏បដូរទីតាំងឬបដូរទីកន្លែងជួបបើអ្នកជំងឺគាត់ឈឺដល់ពេលគាត់ឈឺហើយគាត់អត់កម្រើកយូរថ្ងៃហើយដល់ពេលថ្ងៃហ្នឹងគាត់ចាប់ដើមកម្រើកគាត់រើអញ្ចឹងគាត់ move គាត់មានកម្រើកគាត់មានចលនាអញ្ចឹងដៃរបស់គាត់អាចមានចលនាបានអញ្ចឹង her hand can be move she can move her hand អញ្ចឹងទៅ When did you move to Phnom Penh? When did you move to Phnom Penh? តើឯងរើមកនៅភ្នំពេញឬក៏ផ្លាស់លំនៅមកនៅភ្នំពេញពីកាលឬក៏ពេលពីពេលណាមក I am moving the office outside the city next week.I am moving the office outside the city next week. អញ្ចឹងខ្ញុំផ្លាស់ប្ដូរខ្ញុំរើការិយាល័យទៅក្រៅក្រុងអាទិត្យក្រោយ។ខ្ញុំផ្លាស់ប្ដូរទីតាំងការិយាល័យទៅក្រៅក្រុងនៅអាទិត្យក្រោយ។ Muffle and muffle. Muffle បើប្រែថារុំឬក៏វិចខ្ចប់ឬក៏ហុំឬក៏ដណ្ដប់។បើសិននិយាយពីសំឡេងចម្រៀងអីគេហៅថាបន្ថយសំឡេងឬក៏បង្អន់សំឡេង Muffle. អរគុណធ្លាប់ឃើញនៅក្នុងកុំព្យូទ័រឬក៏ពេលដែលបើកចម្រៀងអីមានកន្លែងដាក់ muffle អញ្ចឹងបន្ថយសំឡេងឬក៏បណ្ដប់ឬក៏រុំខ្ចប់អីចឹងទៅ You should muffle your face to avoid identification You should muffle អញ្ចឹង muffle បើប្រែ muffle បើប្រែថារុំឬក៏វិចខ្ចប់កន្លែងនេះបើប្រែថារុំ your face មុខរបស់អ្នក to avoid ដើម្បីជៀសវាង identification បើប្រែជាការកត់សម្គាល់ឬក៏ការស្គាល់អញ្ចឹងណាអញ្ចឹង you should my fall អ្នកគួរតែរុំ your face មុខរបស់អ្នក to avoid ដើម្បីជៀសវាង
identification ដើម្បីជៀសវាងការស្គាល់ឬក៏ការកត់សម្គាល់បានពីអ្នកផ្សេងអញ្ចឹងទៅព្រោះយើងទៅដើម្បីលួចតាមដានព័ត៌មានគេឬក៏ស៊ើបអង្កេតរឿងអីមួយអញ្ចឹងទៅ Please muffle your music. Please muffle your music. People are sleeping. Please muffle your music. អញ្ចឹងសូមបន្ថយសំឡេងចម្រៀងរបស់ឯងឬក៏សូមបន្ថយសំឡេងបាសរបស់ឯង People are sleeping. គេកំពុងតែគេង Please muffle your music.People are sleeping សូមបងអន់សំឡេងចម្រៀងរបស់ឯងឬក៏សំឡេងបាសរបស់ឯងគេកំពុងតែគេងដល់ម៉ោងគេគេងហើយអញ្ចឹងយើងត្រូវតែគោរពសិទ្ធិគេដោយបន្ថយសំឡេងម៉ាល់អានថាម៉ាល់ម៉ាល់អង់គ្លេសនិងអាមេរិកកាំងត្រង់អានខុសគ្នាបន្តិចម៉ាល់ហ្នឹងគឺអាមេរិកកាំងអានត្រង់យឺអូលាស់ជាងប៉ុន្តែអង់គ្លេសអានម៉ាល់អញ្ចឹងណារិះគន់ឬរិះគិតឬក៏ត្រេះរិះពិចារណាគឺត្រេះរិះឬក៏ពិចារណាអំពីអាហ្នឹងហើយការធ្វើហ្នឹងធ្វើរយៈពេលមុនគឺពិចារណាឬក៏គិតគូរឬក៏ត្រេះរិះមុនពេលអ្វីដែលកើតឡើងរយៈពេលយូរមុនអញ្ចឹង I need time to mull before I decide what to do I need time to decide I need time to mull before I decide what to do I need time ប្រហែលខ្ញុំត្រូវការពេលវេលា to mull ដើម្បីត្រេះរិះពិចារណាគឺឬក៏ពិចារណាbefore មុនពេល i decide ខ្ញុំសម្រេចចិត្ត what to do នៅអ្វីដែលត្រូវធ្វើឬធ្វើអ្វីអូខេ i need time to mull before i decide what to do ខ្ញុំត្រូវការពេលវេលាដើម្បីពិចារណាមុនពេលខ្ញុំសម្រេចចិត្តធ្វើអ្វីមួយ let me mull it over and i will get back to you next week អញ្ចឹងខ្ញុំសូមពេលគិតបន្តិច let me mull សូមទុកពេលឲ្យខ្ញុំគិតបន្តិចmull it over មកថាគិតពីវាបន្តិចឬក៏គិតពីវាសារចុះសារឡើង and I will get back to you next week I will get back to you មកថាខ្ញុំនឹងត្រឡប់មកជួបឬក៏ខ្ញុំនឹងមកជួបនិយាយជាមួយអ្នកឯងម្ដងទៀត next week នៅអាទិត្យក្រោយអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀតសូមអរគុណ